ណាព្រះមហាក្សត្រសពរជរតីប្រុសប្រជាធានអង្គញាសុខកំរៃចាងវាងនៃគណៈដឹកនាំជាន់ខ្ពស់សាសនាអ៊ីស្លាមកម្ពុជាអង្គញាកៃតួមមេដឹកនាំសាសនាអ៊ីស្លាមក្រុមអ៊ីម៉ាំសាន់ចូលក្រាបបង្គំគាល់និងថ្វាយប្រពរសមាគមមហាពុញ្ញាចក្រិហេនសំរិនអញ្ជើញជាអធិបតីក្នុងពិធីបញ្ចុះសីមាប្រវេហីនិងសម្ពោធសម្រភនានីនៅវត្តថ្នោតជុំស្រុកត្រាំកក់ខេត្តតាកែវជាបន្តទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានដែលមានជាបន្តបន្តដោយតទៅប្រករណីចៅម្ចាស់ជាបុរដ្ឋបងប្របសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរិទ្ធរតីប្រុសប្រជាទានអង្គញាសុសកំរីចាងវាងនៃគណៈដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាអង្គញាកៃតួមមេដឹកនាំសាសនាអ៊ីស្លាមក្រុមកនអ៊ីម៉ាំសាន់ព្រមទាំងឯកឧត្តមជ្រលខាធិការអនុរខាធិការក្រសួងធម្មកណ្ដាសាសនាមានមហាកិត្តិយសដ៏អរឧត្តមបានដឹកនាំសាសនិកអ៊ីស្លាមកម្ពុជាមានគណៈអ៊ីម៉ាំខេត្តគណៈអ៊ីម៉ាំស្រុកមហាកឹមនិងទូនមានចំនួនស្របទាំងអស់គឺចំនួន100រូបចូលក្រាបថ្វាយបង្គំគាល់នៅព្រះទីនាំងទិវាបញ្ឆ័យក្នុងព្រះបរមរាជវាំងវេលាម៉ោង10ព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2013ដើម្បីថ្វាយប្រពរជ័យព្រះករណាចៅម្ចាស់ជីវលត្បូងព្រះចៅក្រុងកម្ពុជាធិបតីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់តាមប្រពៃណីរបស់បងប្អូនខ្មែរអ៊ីស្លាមនៅក្នុងឱកាសដ៏មហានក្ខត្រឹកថ្លៃថ្លាបំផុតនៃព្រះពិធីបុណ្យចម្រើនព្រះជន្មវស្សាព្រះអង្គគម្រប់60ព្រះវស្សាយាងចូល61ព្រះវស្សាដ៏ឧត្តមឧត្តមនាឆ្នាំនេះព្រះករណាចៅម្ចាស់ជីវរតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរិទ្ធរតីស្វាគមន៍យ៉ាងកក់ក្ដៅក្នុងព្រះរាជាណាចក្រនៅក្រលឹងសាសសុខទុក្ខនិងស្រឡាញ់រាប់អានដល់ជាជ្រើចំពោះអង្គញាថ្នាក់ដឹកនាំគណៈអ៊ីម៉ាំខេត្តគណៈអ៊ីម៉ាំស្រុកហាកឹមនិងទួនគ្រប់រូបដែលមានវត្តមានក្នុងឱកាសថ្វាយប្រពរដ៏មហាមង្គលនេះព្រះករណាចៅម្ចាស់ជីវរតបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពរិទ្ធរតីថ្លែងអំណរគុណចំពោះសាសនិកអ៊ីស្លាមដែលបានចូលក្រាបបង្គំគាល់ថ្វាយប្រពរព្រះអង្គប្រងមានព្រះរាជបណ្ដាំសុសសុខទុកព្រះរតីនិក្រលឹកនិងព្រះជាទានពរជូនបងប្អូនកូនចៅរបស់ព្រះអង្គជាខ្មែរអ៊ីស្លាមនៅគ្រប់មូលដ្ឋានទូទាំងព្រះរាជាណាចក្រកម្ពុជាសូមបានប្រកបនៅសេចក្តីសុខនិងសុភមង្គលគ្រប់ក្រុមគ្រួសារថ្នាក់ដឹកនាំសាសនិកអ៊ីស្លាមបានសូមប្រធរសូមទូអាតាមប្រពៃណីអ៊ីស្លាមថ្វាយប្រពរនិងសូមឧទ្ទិសបួងសួងដល់គុណបុណ្យប្រតនត្រ័យព្រះអាឡោះនិងមហាមេតជាអម្ចាស់សូមព្រះអង្គជួយបបេតរសានិងថ្វាយប្រពរជ័យបវរសុស្ដីមហាប្រសាថ្វាយព្រះករណាចៅអម្ចាស់ជាបុរត្បូងនៅក្នុងការប្រតិបត្តិបុណ្យចម្រើនព្រះជន្មវស្សាដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គនិងជាមហាមង្គលរបស់ប្រជាជាតិកម្ពុជាក្នុងឆ្នាំនេះសូមព្រះករណាចៅអម្ចាស់ជាបុរត្បូងព្រះអង្គបានប្រកបទៅនឹងព្រះបរមសុខគ្រប់ប្រការមានព្រះសុខុមាលភាពដ៏ល្អបរិបូរណ៍ប្រកាយពលមមួននិងមានប្រជជនមយុយឺនយូរជាង100ព្រះវស្សាដើម្បីព្រះអង្គបានបន្តគង់ប្រថាប់សុខសុខក្នុងព្រះបរមស្រីរាជសម្បត្តិដែលជាមហាមលប់ដ៏ត្រជាក់ត្រជុំសម្រាប់សន្តិភាពសេរីភាពការឯកភាពជាតិនិងវិបុលភាពគ្រប់ផ្នែកក្នុងសង្គមកម្ពុជាជាតិរាប់តរៀងទៅទៀតនិងប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាជាយូរអង្វែងតទៅជាថ្មីម្ដងទៀត
ទូលព្រះបង្គំជាខ្ញុំសូមអល់ឡោះជាម្ចាស់ប្រសិទ្ធពរជ័យស្រីមង្គលវិបុលសុខបវរមហាប្រសាទថ្វាយសម្តេចព្រះមហាសត្រីព្រះរាជវរៈអតិកពីដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសូមព្រះអង្គមានព្រះកាយគុណបងប្អូនព្រះបញ្ញាវិវ័យព្រះជន្មាយុយឺនយូរដល់ពេលជំនុំដល់ទីត្រជាក់សម្រាប់ទូលព្រះបង្គំជាខ្ញុំតរៀងទៅសូមអល់ឡោះជាម្ចាស់មេត្តាទទួលនៅកាប់ទំសួងសពកោណាពីជាខ្ញុំទាំងអស់គ្នាប្រកាសជាអម្ចាស់ជាបុលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពប្រជារាជស្រយៀងប្រុសប្រជាទានប្រចាំណាយដល់ឋានដំណំសាសនាឥស្លាមមានចំនួនសរុបចំនួន100នាក់មកពីមូលដ្ឋាននានាក្នុងរាជធានីភ្នំពេញខេត្តបន្ទាយដំងខេត្តកំពង់ចាមខេត្តតាកែវខេត្តព្រះសីហនុខេត្តកោះកុងខេត្តកំពតខេត្តក្រចេះខេត្តកណ្ដាលខេត្តពោធិ៍សាត់ខេត្តកំពង់ឆ្នាំងខេត្តសៀមរាបខេត្តកំពង់ធំខេត្តស្ទឹងត្រែងខេត្តព្រៃវែងខេត្តរតនគិរីខេត្តមណ្ឌលគិរីខេត្តព្រះវិហារខេត្តបន្ទាយមានជ័យនិងខេត្តកែបព្រះរាជអំណោយព្រះករុណាចោមម្ចាស់ជាបុលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរជរតីប្រុសប្រជាទានក្នុងម្នាក់ទទួលបានអង្គរមួយបាវស្មើ50គីឡូក្រាមគិតមួយកញ្ចប់ក្នុងនោះមានមុងមួយភួយមួយស្រង1ក្រមា1ថវិកាចំនួន260ពាន់រៀលសម្រាប់អង្គញាផ្នែករនំសាសនាពីររូបថវិកាចំនួន200ពាន់រៀលសម្រាប់ផ្នែកដឹកនាំក្រសួងធម្មការនិងសាសនានិងអ៊ីម៉ាំហាគឹមនិងទួនគូរំលឹកថានៅក្នុងឱកាសនៃព្រឹត្តិពិធីបុណ្យចម្រើនព្រះជន្មវស្សាត្រូវបានផ្នែកដឹកនាំគ្រប់ផ្នែកនៃសាសនាឥស្លាមមានមហាកិរិយាដ៏ខ្ពង់ខ្ពស់បានចូលក្រាបថ្វាយបង្គំគាល់ថ្វាយប្រពរជារៀងរាល់ឆ្នាំដែលនេះគឺបានបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពនិងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅពីសំណាក់បងប្អូនខ្មែរឥស្លាមថ្វាយចំពោះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គបានប្រោសប្រទាននៅភាពកក់ក្តៅដល់ជនរួមជាតិជាទីស្នេហារបស់ព្រះអង្គក្នុងពេលកន្លងមកក៏ដូចជាតទៅអនាគតដោយគ្មានការរើសអើងឬប្រកាន់នៅពណ៌សម្បុរសាសនានិងនិន្នាការអ្វីឡើយចំពោះព្រះរាជកាយវិការមនុស្សធម៌ដ៏ថ្លៃថ្លាក្នុងឱកាសថ្វាយប្រពរប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់នេះគឺដើម្បីបងប្អូនកូនចៅរបស់ព្រះអង្គបានធូរស្រាលក្នុងជីវភាពនិងនាំមកនូវសាមគ្គីភាពកាន់តែរឹងមាំថែមទៀតក្នុងកិច្ចអភិវឌ្ឍនៅព្រះរាជាណាចក្រកម្ពុជាសមាគតិប្រធានបណ្ឌិតបូរនីហ៊ុនសែនទទួលជួបសវនកម្មជាមួយព្រះយាឯកឧត្តមឯកអគ្គអយ្យទូតប្រ៊ុយណេឯកឧត្តមឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមិត្តចិនទទួលថវិកាពីសម្ព័ន្ធសហគ្រាសកស៊ូវៀតណាមនិងផ្ដល់ថវិកា1លានដុល្លារអាមេរិកដល់មន្ត្រី